សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែក្តៅហើយលោកមេរិទ្ធីថាកាមេរ៉ាសុវត្ថិភាពក្នុងហាងត្រូវបានគេលុបទិន្នន័យចោលអស់ទៅហើយនេះពេលព្រឹកនេះលោកមេរិទ្ធីបាននិយាយរឿងរ៉ាវទាក់ទងនឹងការមើលងាយតារាចម្រៀងស្រីម្នាក់គឺកញ្ញាទេពព្រឹកទាក់ទងនឹងរឿងបុរសម្នាក់ចេះស្រាបៀនិងគប់កំពង់ស្រាបៀដាក់ហើយការពីយប់មិញខណៈដែលកំពុងច្រៀងនៅភោជនីយដ្ឋានមួយកន្លែងដែលស្ថិតនៅមន្ទីរពេទ្យកុមារជាតិនោះបានធ្វើឲ្យបងប្អូនជាច្រើនមានការខឹងសម្បារជាខ្លាំងបន្ទាប់ពីហេតុការណ៍នេះបានកើតឡើងវីដេអូសកម្មភាពរបស់ជនបង្កក៏បានបង្ហោះនិងចែកចាយជាហូរហែប៉ុន្តែនាមុននេះបន្តិចលោកមេរិទ្ធីបានឲ្យដឹងថាកាមេរ៉ាសុវត្ថិភាពដែលបង្ហាញពីសកម្មភាពទាំងស្រុងនិងមុខមាត់របស់ជនចេះស្រាបៀរនិងគប់កំពង់ស្រាបៀរលើតេប៊ូព្រឹកនោះត្រូវបានម្ចាស់ហាងលុបចោលទាំងអស់ប៉ុន្តែយ៉ាងណាមិញវីដេអូជាច្រើនក៏ចាប់ផ្ដើមបែកធ្លាយបណ្ដាហើយនៅក្នុងបណ្ដាញសង្គមនេះបើតាមការបញ្ជាក់របស់លោកហើយលោកក៏ចង់ឲ្យភាគីទាំងសងខាងបកស្រាយនិងពន្យល់ឲ្យបានច្បាស់លាស់តាក់ទងនឹងរឿងមួយនេះដើម្បីរកយុត្តិធម៌ជូនតារាចម្រៀងខ្មែរចាការពីយប់មិញនេះគឺថាមានរឿងមួយដែលធ្វើឲ្យបងប្អូនយើងជាច្រើនគឺថាមិនពេញចិត្តនឹងសកម្មភាពរបស់បុរសម្នាក់បានធ្វើការគប់ស្រាបៀទៅលើកញ្ញាទេពព្រឹកចាដែលកំពុងតែច្រៀងនៅលើឆាកបន្ទាប់ពីរឿងនេះកើតឡើងកញ្ញាទេពព្រឹកគឺបានឡាយវីដេអូនិយាយអំពីរឿងរ៉ាវដែលបានកើតឡើងក៏ដូចជានិយាយតាក់ទងជាមួយនឹងម្ចាស់ហាងដែលបានកាន់ជើងដល់បុរសដែលបានគប់ស្រាបៀមកលើកញ្ញាធ្វើឲ្យកញ្ញាមិនពេញចិត្តនឹងយំជាខ្លាំងតែម្ដងយ៉ាងណាមិញលោកមេរិទ្ធីកាលពីព្រឹកនេះក៏បាននិយាយតាក់ទងជាមួយនឹងរឿងព័ត៌មានយប់មិញនេះផងដែរដោយលោកបាននិយាយថាកាមេរ៉ាសុវត្ថិភាពនៅក្នុងហាងដែលឃើញសកម្មភាពទាំងអស់របស់កញ្ញាទេពព្រឹកក៏ដូចជាជនបង្កគឺបានលុបទិន្នន័យចោលអស់ទៅហើយយ៉ាងណាមិញក៏នៅមានវីដេអូជាច្រើនដែលបានផុសចូលទៅក្នុងបណ្ដាញសង្គមជាបណ្ដើតាក់ទងនឹងរឿងមួយនេះផងដែរហើយរឿងនេះនឹងវិវត្តទៅជាយ៉ាងណាយើងនឹងតាមដានជាបន្តទៀតចាអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា